នឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនិដាយឆ្មាលយនអត្តបទប្រមានថ្មីមិត្តហើយដែលមានចំណងជើងថាអញ្ញុអ្នកនាងមេងកៅប្រជាដែរក៏បានឆាវសារជាថ្មីនៅលើបរិបទម្នាក់បង្ហោះសារដាក់ផាំងផាំងស្ទើរចាត់បៃបែបនេះថា ជាជាប្រិមត្តជាច្រើនដែលនិយមលេបណ្ដាញសង្គមវេសប៊ុកបានជ្រាបដង្ហែការពីពេលថ្មីៗកន្លងទៅតារាសំរៀងចម្រៀងស្រីជើងចាស់អ្នកនាងមេងកៅពេជ្ជដានិងអ្នកលេងបណ្ដាញសង្គមក៏ដូចជាអ្នកគ្រប់គ្រងវិស័យសិល្បៈមួយចំនួនតាក់តងនឹងការលើកឡើងរបស់អ្នកនាងពីអ្នកយកវត្តចម្រៀងទៅច្រៀងដោយមិនបានដាក់ឈ្មោះម្ចាស់ដើមជាស្ដីមកទល់ពេលនេះរឿងរ៉ាវទាំងនេះក៏នៅតែបន្តមិនទាន់ស្ងាត់ឡើយ ដោយនៅតែមានការតតាំងមតិវែកញែកពីមហាជនមួយចំនួនព្រមទាំងមានទំនាស់ពាក្យសម្ដីរវាងតារាជើងចាស់រូបនេះជាមួយនឹងអ្នកលេងបណ្ដាញសង្គមមួយចំនួនដែលបានបញ្ចេញមតិតាក់ទងទៅនឹងរឿងនេះផងដែរដោយឡែកនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2021នេះគេក៏បានឃើញតារាចម្រៀងស្រីរូបនេះកាន់តែក្តៅស្លឹកត្រចៀកបាទខ្លាំងបន្ទាប់ពីបានឃើញអ្នកលេងបណ្ដាញសង្គមជាបុរសម្នាក់បានធ្វើការសារបង្ហោះ របស់អ្នកនាងតេតិនទៅនឹងរឿងរ៉ាវខាងលើនេះដែលមានពាក្យពេចន៍បន្សំរោមចំពោះអ្នកនាងរហូតធ្វើឲ្យអ្នកនាងធ្វើការ screenshot មកបង្ហោះលើបណ្ដាញសង្គមរួចសរសេរសារឆ្លើយតបទៅកាន់អ្នកលេងបណ្ដាញសង្គមម្នាក់នោះផាំងផាំងតែម្ដងដោយមូលហេតុដែលធ្វើឲ្យអ្នកនាងមានការខឹងសម្បាខ្លាំងព្រមទាំងពលពីជាច្រើនបែបនេះដោយសារតែអ្នកលេងបណ្ដាញសង្គមម្នាក់នេះបាននិយាយថាគ្រាន់តែបទចម្រៀងសោះ ក៏បាទក្រោយដែរចូលប្រទេសជិតខាងចម្លងនឹងចោតថាខ្មែរយកវប្បធម៌ពីគេវិញមិនឃើញស្លោះឈាមចឹងទៅទន្ទឹមនឹងនោះក្រោយពីឃើញតារាចម្រៀងស្រីរូបនេះបង្ហោះសារនិងបញ្ចេញអារម្មណ៍ខ្លាំងៗបែបនេះក៏បានឃើញមហាជនអ្នកគាំទ្រជាច្រើនបានធ្វើការសារបន្តព្រមទាំងចូលទៅបញ្ចេញមតិវែកញែកចំពោះរឿងរ៉ាវរៀងៗខ្លួនផងដែរសម្រាប់អត្ថបទប្រមាណនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា